នៅចិត្តប្រពន្ធម៉ែចុះ បងតែមុខប្រពន្ធបងតំណហ្នឹងប្រពន្ធបងអត់ដឹងអីទេឥឡូវឈួតហើយប្រពន្ធបងឈួតហើយ បង មកណាមក គាត់នៅនឹងនឹង អត់អីទេឈួតហើយឲ្យមកនឹងយូរហើយអត់មកនេះឃើញទេមកនឹងអត់អីទេមនុស្សថាឈួតបាត់ហើយហ្នឹង ពីណាគេហ្នឹង ប្រពន្ធ ចុះអញ អញបើអញឈួតបាត់ហើយហ្នឹងតែណាទ្រាំនៅមួយមើលឈួតហើយម៉េច ហើយមានស្រី អត់ស្រីអីប្រពន្ធអើយទៅលេងអីលេងរតាឡានឯងនេះមកលេងក្រោមអត់ទេរបូតជើងធ្លាក់បត់កងាប់ស្លាស់និយាយមិនស្ដាប់ថាមិនស្ដាប់មើលឡើងចឹងហ៎ កបង ឡូបេដងបេដងនៅណាហ្នឹង ខំមកអូនចឹង នឹកនឹកបេដងពេកហ្នឹង យូរណាស់ណា ម៉ែនៅចិត្តប្រពន្ធម៉ែចុះ បងតែមុខប្រពន្ធបងតំណហ្នឹងប្រពន្ធបងអត់ដឹងអីទេឥឡូវឈួតហើយប្រពន្ធបងឈួតហើយអញ្ជើញសួរកូន ម៉ែឈួតម៉ែឈួត ឈួតបាទសួរម៉ែរៀបសួរម៉ែរៀបសួរម៉ែ សួរម៉ាក់សួរម៉ាក់ ចឹងហ៎មើលនេះមើលប្រពន្ធបងឈួតអីតើមើលប៉ុណ្ណឹងឲ្យមិនឈួតអីបងទេទៅមើលឯងទេមុខប្រពន្ធបងមកបងអត់ខ្លាចទេ ណាគេហ្នឹង ចុះបងឯងថាថ្ងៃនោះជួបអូនដល់ចឹងជួបគ្នានឹងណា មកជួបចាបងមកមក មើលតិចមើលមើលតិចមើលណាគេហ្នឹង ជំរាបសួរជំរាបសួរ ជំរាបសួរ ឃើញទេអោជំរាបសួរជំរាបសួរចាឈួតបាត់ហើយលេងហ្នឹងអីហើយរងឯងបងដេកបន្ទប់ដេកម្នាក់ឯងណាដេកម្នាក់ឯងណាប៉ុនមកមកឲ្យដេកមួយជ្រូកអឺមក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 ហ្នឹង មកមកមក ឃើញទេអានេះកូនហៅម៉ែហៅម៉ែ មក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 ដឹងគ្នាហើយ តែចឹងទេតែចឹងទេតែចឹងទេមើលឈួតហ្នឹងមនុស្សឈួតហ្នឹងមើលអត់ដឹងអីទេអូនអត់ដឹងអីទេដូចកូនក្មេងដូចកូនក្មេងមកមក មកនេះឲ្យស៊ីនំ មកមកបាយបាយម៉ែចង់ ឃ្លាន អើយឃ្លានអីដល់ត្រូវអីឲ្យម៉ែជិះ ឃ្លាន លឿងាកមកឃើញមុខធុញមកវិញ ជួយជួយអាច ឃ្លានឃ្លានជុះឃ្លានឃ្លានជុះអេអត់មានកុយនឹងទេអញអកចាំម៉ែទៅទៅអត់មាននៅនឹងទេអត់មាននៅនឹងទេស្អុយឡប់ពេញហ្នឹង ទេលេងតា តែអត់ឲ្យស៊ីស្ករគ្រាប់តែស្លឹងមកអត់ឲ្យស៊ីស្ករគ្រាប់ បង មកណាមក គាត់នៅនឹងនឹង អត់អីទេឈួតហើយ បាយមកនេះមកអូនស្រាវ នៅហ្នឹងអាចខ្ញុំទៅទិញស្ករគ្រាប់ឲ្យញ៉ាំនៅហ្នឹងកុំតាណាចាំញ៉ាំស្ករគ្រាប់ហ្នឹងហើយតោះឲ្យស្ករគ្រាប់ឡើយឲ្យស្ករគ្រាប់ឡើយគាត់ណាស្ដាប់គ្រាប់ហ្នឹងហើយជួអត់ឲ្យផឹកដោះគោឡើយនៅហ្នឹងហើយនៅហ្នឹងនៅហ្នឹងហើយខ្ញុំទៅទិញស្ករគ្រាប់ឲ្យញ៉ាំឲ្យមកនឹងយូរហើយអត់មកនេះឃើញទេមកនឹងអត់អីទេមនុស្សថាឈួតបាត់ហើយហ្នឹង ពីណាគេហ្នឹង ប្រពន្ធ ចុះអញ អញបើអញឈួតបាត់ហើយហ្នឹងតែណាទ្រាំនៅមួយមើលឈួតហើយម៉េច ហើយមានស្រី អត់ស្រីអីប្រពន្ធ ហើយមានស្រីក្បត់អញហើយមានស្រីក្បត់អញហើយគិតអញឆ្លើមហ៎ហ៎ឈប់រៀមហើយឈប់រៀម សុំ ឈប់ ឈប់ឈប់ឈប់ ហើយ ចេញអញឈួត អាណាឈួត យ៉ាឈួតអញឈួតមកមកនេះផ្លាកន្លងមកនេះ ខ្ញុំអត់មានឈួតទេខ្ញុំធ្វើល្បិចមិនចង់ដឹងពីចិត្តឯងទេបើខ្ញុំមិនធ្វើឈួតចឹងស្មាខ្ញុំដឹងតែឯងមានស្រីក្បត់ខ្ញុំអី ធ្វើឈួត អើម៉េចជិះចាំហ៎ចុកហ៎ចុកហ៎តាមគាត់ឯងមិនរបបស្រីណាងាត់ឯងងាត់ អូនអី អូបងនឹងការអីហ៎អីមែនបង លឺលឺថាអូនឯងលក់ម៉ាស់ម៉ាស់អីម៉ាស់ស៊ីងលីហ៎ ចា មានអត់ មានតាមាន ហាមានហ៎ ចា គេលុបអីនោះថាអូនឯងមុខអូនឯងលួងមកមួយយ៉ាងហ្នឹង អូខ្ញុំប្រើត្រូវដំបងប្រើតាមគេដែរហ្នឹងបងដល់ពេលប្រើត្រូវយកមកលក់ហ្មងទៅ ចឹង ចា គេប្រាប់បងហ្នឹងឲ្យបងមករនឯង ហ្នឹងហើយហ្នឹងហើយបងអុយអឺផ្ទះបាយចិត្តផ្សារអញ្ចឹងបាច់មកដល់នេះក៏បានដែរគីឡូឆ្ងាយទិញនៅតាមផ្សារកន្លែងលក់គ្រឿងក្អោបអីហ្នឹងមានដែរតា តាមគ្រឿងក្អូបហ្នឹង ហ្នឹងហើយបើថារវល់បានទៅផ្សារក៏មកអនឡាញក៏បានដែរ page ស៊ីលីគេហ្នឹង អូអត់អីអូនបងខ្ជិលមកផ្ទះអូនឯងបងទិញចិត្តផ្ទះបងបងនិយាយបងចង់អូនឯងបញ្យល់បន្តិចអានេះគេធ្វើផ្លូវមិនផ្លូវបុយច្រើនមុខហ៎ អឺ មានឈុតធំគេបងអានេះសិតតែទាំងអស់ហ្មងគ្រប់មុខហ្មងណាជាមួយខ្ញុំប្រាប់បាយមួយនេះអាទីពណ៌ខ្មៅនេះអានេះ foam ហ្មងនេះ foam នេះគឺយើងប្រើបានទាំងព្រឹកទាំងថ្ងៃទាំងយប់ហ្មងលាងជម្រះតលីដីបានស្អាតល្អបើថាស្រីៗវិញគាត់ make up ខែៗអីចឹងណាលាងចេញបានស្អាតល្អណាស់ដល់ពេលពីរមុខនេះប្រអប់អប់នេះគេហៅ toner pad អានេះសលៃជូតមុខមានទឹក toner មានសលៃក្នុងនឹងស្រាប់ហ្មងចា សលៃជូតមុខ ហ្នឹងហើយពណ៌ខ្មៅនេះគេប្រើពេលយប់ដល់ពេលពណ៌សគេប្រើពេលព្រឹកពេលថ្ងៃ អូនេះពេលព្រឹកពេលថ្ងៃ ពីរមុខហ្នឹងជួយមុនជួយស្នាមបានដូចគ្នាបងចាហើយបើបើនិយាយពីថាបងឯងថាអត់តន់ទុកចិត្តឬក៏ចង់សាកប្រើសិនចង់ដឹងថាត្រូវអត់ប្រើតែពីរមុខនេះក៏បានដែរ ពីរមុខនេះ ចាសេរ៉ូមនេះយើងលាបពេលយប់លាបហើយចាំយើងលាបណៃគ្រីមស៊ីលីនេះពីរមុខនេះហ่ะបងមុនស្នាមអីបាត់ដូចគេបេះអញ្ចឹងចាហើយហើយស្រួលប្រើទៀតប្រើប្រើអីចឹងក៏អត់ចង់ប្រើសាំញ៉ាំអីច្រើនអញ្ចឹងណាអានេះពេលថ្ងៃបងពេលថ្ងៃនេះគេមាន sunscreen ជាមួយ BB sunscreen នេះមាន SPF ការពារក្តៅថ្ងៃ 50 PA +4 ដូចបងឯងប្រើប្រើត្រូវទៅក្រៅទៅស្រែទៅចការលេងបាល់លេងអីត្រូវក្តៅថ្ងៃអីហ្នឹងណាលាបអានេះមុនចេញទៅហ្នឹងហើយចាបើថា BB នេះគឺខ្ញុំស្រីៗចឹងត្រូវការ make up ជាប្រចាំចឹងវាងាយឡើងមុនសាច់មុនកាមតែបើប្រើ BB Celine នេះវាអត់ក្រាស់ទេអញ្ចឹងអត់ងាយឡើងមុនសាច់មុនកាមទេចា ចុះតាមម៉ាស់ម៉ាស់ នេះ ម៉ាស់ នេះនេះនេះម៉ាស់ នេះហ៎ ចាម៉ាស់ Celine នេះបិទមួយថ្ងៃត5 10នាទីទេបងបកចេញមកមុខយើងអន់រលាកក្រហមហ្មងចាដូចបងឯងត្រូវក្រៅទៅអីហ្នឹងណាហ្នឹងហើយបិទហើយបកមកមុខយើងឡើងភ្លឺមានសំណើមហ្មងអានេះបិទរាល់ថ្ងៃក៏បានមួយអាទិត្យបិទ2ដងក៏បានដែរចា ចង់បិទឥឡូវកើតអត់ បានតាឥឡូវសាកសិនខ្ញុំ បិទ ឲ្យ បិទបដ ாய் បិទបិទយកស្អាតថ្ងៃហ្នឹងបដ ாய் ម៉ាស់ស្លឹក រត់ទៅណា មិនទេអើយប្រពន្ធវាយឈួតនឹងម៉ៃទៀតណា វាមិនឈួតតែវាធ្វើឈួតវាធ្វើឈួត មិនឈួតទេចុះ អើអាឈួតអី ហើយបើម៉ែអត់ឈួតមិនបានដេញវាយប្តីពេញភូមិចឹង មិនឲ្យដេញវាយមិនបើខ្ញុំមិនធ្វើឈួតចឹងខ្ញុំមិនដឹងថាអាប្តីខ្ញុំនេះវាមានល្បិចវាបន់ឲ្យតែខ្ញុំឈួតតាវាយកស្រីមកដល់ទេវាស្រីមកដល់ស្រីអើដាក់ឲ្យមុខ វាយចឹងដាក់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 ហ្មងមិនដាក់ហ្មងមិនមិនមិន បាទអ្នកគាត់នឹងបែកមុខឡើយហើយចាញ់ខ្ញុំបានងងចោលអ្នកគាត់ហើយចាញ់ទៅផ្ទះទៅផ្ទះទៅអង្គុយបាត់ជើងឲ្យខ្ញុំវាយតាមស្រួល ទៅតែតែពូ ឲ្យខ្ញុំវាយតាមស្រួលទៅផ្ទះទៅអង្គុយឲ្យស្រួលខ្ញុំវាយតាមស្រួលមួយទឹកឲ្យស្អាតហើយអង្គុយលើក្រែទៅមួយទឹកឲ្យស្អាតស៊ីបាយឲ្យឆ្អែតអង្គុយលើក្រែឲ្យខ្ញុំវាយតាមស្រួល អាហើយមីឯងអត់តាមទេប្តីមីឯងខំរត់ អាអានោះវាឈួតតែចឹង ឯង រត់តែគេឈួតណាគេជាមី វាហ្នឹងឯងឈួតបើខ្ញុំជាខ្ញុំស្គាល់ផ្លូវហ្នឹងមក